តែស្នេហ៍ជនជាទីមេត្រីចេញពីខេត្តកណ្ដាលដែលមានភូមិសាស្ត្រនៅជាប់រាជធានីភ្នំពេញយើងទៅមើលនៅខាងខេត្តពោធិ៍សាត់វិញម្ដងខេត្តពោធិ៍សាត់ក៏បន្តរងផលប៉ះពាល់នៅតំបន់មួយចំនួនទៀតដែរបើទោះបីជាថ្ងៃម្សិលមិញក្រុមការងារយើងបានធ្វើសកម្មភាពថាទឹកស្ទឹងពោធិ៍សាត់បានស្រកចុះនៅក្រោមកម្រិតប្រកាសអាសន្នហើយតំបន់ដែលទទួលរងផលប៉ះពាល់ខ្លាំងពីថ្ងៃមុនគឺបានស្រកចុះស្ទើរទាំង ស្រង់ក៏ដោយប៉ុន្តែឃើញថាម្ដងពេលនេះអាជ្ញាធរលោកនៅតែបន្តចុះទៅត្រួតពិនិត្យនៅតំបន់មួយចំនួនដែលទទួលរងផលប៉ះពាល់ហើយនឹងជួយផ្ដល់នៅស្បៀងក៏ដូចជាកិត្តគូអំពីបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋនៅតំបន់នោះយើងក៏មាននៅក្រុមការងារបន្តប្រចាំការនៅទីនោះដែរលោកមុំសំនៀងនិងជំរាបជូនដល់លោកនាងថាតើស្ថានភាពនៅពោធិ៍សាត់មកទល់ពេលនេះយ៉ាងម៉េចហើយលោកសំនៀងបើយើងគិតពីថ្ងៃម្សិលមិញរហូតមកដល់ថ្ងៃន
ែលរងផលប៉ះពាល់ពីថ្ងៃមុននោះយ៉ាងម៉េចដែរនៅក្នុងថ្ងៃនេះបាទសូមអរគុណគុណធានិងសូមគោរពនិងជម្រាបសួរសាជាថ្មីដល់ប្រិយមិត្តទូរទស្សនិកជននៃកំពង់តាមដានទស្សនានការផ្សាយផ្ទាល់នេះប៉ុន្តែនៅពេលនេះគឺខ្ញុំបាទរួមនឹងក្រុមការងារកំពង់តាស្ថិតនៅជាប់មាត់ស្ទឹងពោធិ៍សាត់ស្ថិតនៅក្នុងក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់បាទនិយាយអំពីស្ថានភាពអាកាសធាតុកាលពីវេលាយប់មិញម៉ោងប្រមាណជាបាទខ្ទង់8ទៅ9យប់យើងឃើញថាមានការធ្លាក់ភ្លៀងខ្លាំងមួយមេធំដែរនៅក្នុងភូមិសាស្ត្រនៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់នេះហើយរហូតមកដល់ចាប់តាំងពីយប់រហូតមកដល់ពេលនេះយើងឃើញថាស្ថានភាពនៅរលឹមមិនទាន់ដាច់ទេបាទផ្ទៃមេឃរៀងស្លាស់មានកន្លែងខ្លះស្លាស់កន្លែងខ្លះឃើញថាមានពពកខ្មៅហើយមានរលឹមបាទតែមិនទាន់ជាដាច់ដំណក់ប៉ុន្មានទេគេហៅថាជារលឹមបែបផ្សែងក្រូចដែរមិនជាខ្លាំងអីទេហើយតកតងទៅនឹងស្ថានភាពកម្ពស់ទឹកទូរទស្សនកជនឥឡូវនេះគឺខ្ញុំបាទកំពុងតែស្ថិតនៅក្នុងចំណុចគេហៅថាស្ថានីយជលសាស្ត្រក្បាលហុងគឺជាស្ថានីយជលសាស្ត្រផ្លូវការដែលមន្ទីរធនធានទឹកនិងអូតូនិយមបាទរបស់ខាងខេត្តពោធិ៍សាត់ប្រើប្រាស់ដើម្បីធ្វើការកំណត់សម្គាល់នៅស្ថានភាពកម្ពស់ទឹកនៅខាងឆ្វេងដៃរបស់ខ្ញុំបាទនេះគឺជាបង្គោលបាទវាស់កម្ពស់ទឹកដែលស្ថិតនៅក្នុងស្ថានីយភូមិសាស្ត្រក្បាលហុងហើយខ្ញុំបាទសូមបញ្ជាក់ផងដែរថានេះគឺកម្រិតប្រកាសអាសន្នបាទតេជគជនបាទសូមមើលឲ្យឃើញគឺថាកម្រិតប្រកាសអាសន្ននៅក្នុងស្ថានភាពកម្ពស់ទឹកស្ទឹងពោធិ៍សាត់គឺកម្រិតវាគឺ5ម៉ែត្របាទនៅចំលេខ0មួយនេះហើយមានលេខ5ពណ៌ក្រហមដែលនៅជាប់នៅកន្លែងនេះបាទសិនជាទឹកស្ទឹងពោធិ៍សាត់ឡើងមកដល់កន្លែងនេះបានន័យថាស្មើនឹងកម្ពស់5ម៉ែត្របាទពីបាតស្ទឹងមកហើយទឹកនេះគឺវាមានគេហៅថាជាចំណុចប្រកាសអាសន្នហើយប៉ុន្តែឥឡូវនេះស្ថានភាពទឹកជាក់ស្ដែងយើងឃើញថាកម្ពស់ប្រកាសអាសន្នគឺនៅកន្លែងនេះប៉ុន្តែទឹកនៅខាងក្រោមឆ្ងាយមែនទែនឃើញថាការថយចុះនៅកម្រិតកម្ពស់ទឹកស្ទឹងពោធិ៍សាត់យើងឃើញថាមានការថយចុះខ្លាំងណាស់បកគោលនេះប្រវែងពីក្រោមមកដល់នេះបាទមកដល់ខាងចុងលើនេះគឺថាបើយើងនិយាយមកដល់លើហ្មងគឺវាកម្ពស់6ម៉ែត្របើសិនជាទឹកស្ទឹងពោធិ៍សាត់វាឡើងមកដល់ខាងលើនេះបាទន័យថា6ម៉ែត្រអញ្ចឹងពីលេខ9ចុះមកដល់លេខ0នេះគឺបានន័យថាវាមានពីពាក់កណ្ដាលនេះឡើងទៅលើគឺ1ម៉ែត្រហើយបើពីលេខ0នេះចុះទៅដល់លេខ0មួយទៀតគឺវាស្មើនឹង1ម៉ែត្រទៀតឥឡូវនេះយើងឃើញថាស្ថានភាពទឹកស្ទឹងពោធិ៍សាត់គឺបានចុះទៅដល់ខាងក្រោមបាទបានន័យថាវាស្មើនឹង4ម៉ែត្រដែលខ្ទង់4ម៉ែត្រ19បាទ4ម៉ែត្រ19ដោយឡែកកាលពីថ្ងៃទី9ខែតុលាឆ្នាំ2020កន្លងមកដែលជាថ្ងៃដែលមានការជន់លិចខ្លាំងបាទនៅក្នុងភូមិសាស្ត្រនៃក្រុងពោធិ៍សាត់នៅស្រុកកណ្ដៀងស្រុកបាកានស្រុកក្រវាញអីជាដើមនេះយើងឃើញថាកាលពីថ្ងៃទី9តុលាគឺថាជន់ខ្លាំងស្ថានភាពទឹកគឺបានឡើងហួសបាទកម្រិតប្រកាសអាសន្ន5ម៉ែត្រនេះឡើងមកដល់នេះបាទគេហៅថាកាលនោះគឺកម្រិតកម្ពស់ឡើងដល់5ម៉ែត្រ53បាទលេខ5នេះគឺយើងអត់អាន5ទេគឺវាស្មើនឹងបាទ50គេហៅថានៅក្រោយគ្បៀ0គ្បៀ50ម៉ែត្រទេទេសនិកជនអញ្ចឹង53អាចនៅក្នុងប្រឡោះនេះបាទនេះបើនិយាយទៅ52 54ចុះ53នៅប្រឡោះនេះបាទនៅប្រឡោះនេះអញ្ចឹងកាលពីថ្ងៃទី9ខែតុលាកន្លងទៅគឺស្ថានភាពកម្ពស់ទឹកគឺបានឡើងដល់បាទ5គ្បៀ53ម៉ែត្រដែលហើយកម្ពស់វាលើកម្ពស់ប្រកាសអាសន្នគឺថាឆ្ងាយមែនទែនគឺថាជិតកន្លះម៉ែត្រឯណោះដែលបានធ្វើឲ្យមានការជន់លិចខ្លាំងនៅក្នុងភូមិសាស្ត្រនៃក្រុងពោធិ៍សាត់ក៏ដូចជាទឹកវាបានហូរធ្លាក់ទៅអញ្ចេះទៅទៅលិចដល់ខាងភូមិសាស្ត្រនៃស្រុកកណ្ដៀងស្រុកបាកានក៏ដូចជាមានការលិចលង់ដល់ខាងស្រុកក្រវាញនៅខាងលើនោះក៏មានការលិចលង់ផងដែរអញ្ចឹងសរុបជារួមគិតត្រឹមថ្ងៃទី16ខែតុលានេះស្ថានភាពកម្ពស់ទឹកស្ទឹងពោធិ៍សាត់មានការធ្លាក់ចុះនៅកម្រិតកម្ពស់ហើយយើងអាចមើលឃើញថាការស្រកចុះនេះគឺលឿនដោយសារតែខាងមន្ត្រីជំនាញជាពិសេសគឺខាងក្រសួងធនធានទឹកនិងមន្ត្រីធនធានទឹក
ដែលមានការរំដោះទឹកចេញពីស្ទឹងពោធិ៍សាត់នេះស្ទឹងពោធិ៍សាត់នេះគឺទទួលរងនៅខ្សែទឹកហូររួមបាទពីស្ទឹងធំៗ3នៅខាងលើទី1គឺ មានគេហៅថាស្ទឹងធំមកពីខាងស្រុកវាលវែងទី2គឺស្ទឹងអរ៉ែងដែលហូរមកពីជួរភ្នំក្រវាញទី3គឺស្ទឹងព្រៃខ្លុងដែលស្ទឹងនេះគឺវាហូរចេញពីភ្នំអរ៉ាល់មកក៏ដូចជាខាងភ្នំក្រវាញហើយស្ទឹងទាំង3នេះគឺខ្សែទឹករបស់វាហូរចុះមកគឺចូលក្នុងស្ទឹងពោធិ៍សាត់នេះតែមួយទេអញ្ចឹងហើយនៅពេលដែលភ្លៀងនៅខាងលើខ្លាំង ទឹកនៅស្ថានភាពទឹកនៅស្ទឹងខាងលើវាធំវាហូរចុះមកដល់ធ្វើឲ្យស្ទឹងពោធិ៍សាត់វាមានការកើនឡើងនៅកម្ពស់ខ្លាំងដូចគ្នាប៉ុន្តែឥឡូវនេះស្ទឹងទាំង3ធំៗខាងលើមានការស្រកចុះនៅកម្ពស់ទឹកច្រើនហើយហើយទឹកស្ទឹងពោធិ៍សាត់យើងឃើញថាមានការថយចុះមកដល់កម្រិតបាទត្រឹមប្រមាណជា4ម៉ែត្រ 15.4 ទេបាទអញ្ចឹងបានន័យថាវា នៅក្រោមកម្រិតប្រកាសអាសន្នគឺជិតមួយម៉ែត្រអំណោះទូរទស្សន៍សិកជនអញ្ចឹងកម្ចាត់ដាវនេះដែលខ្ញុំកំពុងឈរនេះការពីប្រមាណថ្ងៃមុនគឺខ្ញុំបានអត់អាចចុះមកឈរនៅកន្លែងហ្នឹងបានទេគឺថាស្ថានភាពកម្ពស់ទឹកហ្នឹងវានៅខ្ពស់បាទគឺថាទឹកកម្ចាត់ដាវនេះគឺយើងអាចមើលឃើញតែបកគោនេះទេនេះបាទអាចមើលឃើញត្រឹមបកគោនេះទេទូរទស្សន៍សិកជនអញ្ចឹងឥឡូវដោយសារតែស្ថានភាពកម្ពស់ទឹកស្ទឹងពោធិ៍សាត់វាបានថយចុ
ក្រោយពីទទួលរងផលប៉ះពាល់ពីចំនួនទឹកភ្លៀងស្ថានភាពពួកគាត់មានជួបផលលំបាកអ្វីខ្លះបន្ថែមទៀតទេហើយអាជ្ញាធរមូលដ្ឋានលោកចោះទៅណែនាំគាត់បន្ថែមទៀតយ៉ាងដូចមិនដូចខ្លះតេតតងទៅនឹងបញ្ហាសុខភាពក៏ដូចជាស្បៀងអាហារនោះ បាទទូរទស្សន៍សិកជនជាទីមេត្រីតេតតងទៅនឹងស្ថានភាពសុខាភិបាលនៅក្នុងពេលដែលខេត្តពោធិ៍សាត់ទទួលរងនៅគ្រោះទឹកចំនួននេះដែលយោងតាមប្រធានមន្ត្រីរបស់ប្រធានមន្ត្រីសុខាភិបាលនៅក្នុងខេត្តពោធិ៍សាត់គឺលោកបានបញ្ជាក់ថាខាងមន្ត្រីពេទ្យគឺបានយកចិត្តទុកដាក់ខ្ពស់ណាស់នៅក្នុងនោះសំបីតែមន្ត្រីពេទ្យនៅតាម មណ្ឌលសុខភាពនៅតាមភូមិនីមួយតាមឃុំនីមួយៗហ្នឹងគឺថាមានតួនាទីសំខាន់មួយគឺថាចោះតាមដានរាល់សភាពការសុខភាពរបស់បងប្អូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានរៀងៗខ្លួនមន្ទីរសុខាភិបាលបានធ្វើការចែកមុងបន្តធ្វើការចែកថ្នាំពិសេសគឺថ្នាំ ការពារជំងឺរាករូសអីជាដើមបាទជំងឺរមាស់អីហ្នឹងគឺថាវាអាចកើតឡើងដោយសារតែបញ្ហាទឹកជន់ឡើងហើយមួយវិញទៀត គឺថាក្រសួងសុខាភិបាលក៏មានការយកចិត្តទុកដាក់ខ្ពស់មានការគិតគូរបន្ទាប់ពីទឹកចំនួនបានស្រកទៅវិញគឺថាមានកិច្ចការច្រើនទៀតដែលនឹងត្រូវធ្វើឡើងជាបន្តបន្ទាប់ទៀតដូច្នេះដើម្បីទូរទស្សន៍សិកជនទទួលបានព័ត៌មានកាន់តែច្បាស់តកតងទៅនឹងការគិតគូរអំពីសភាពស្ថានភាពសុខាភិបាលរបស់ប្រជាពលរដ្ឋសូមស្ដាប់ការលើកឡើងរបស់លោកវិជ្ជបណ្ឌិតខុយឌីដែលជាប្រធានមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់ ក្នុងទឹកចំនួននេះបើជាទូទៅនៅគ្រប់មណ្ឌលសុខភាពផងយើងហ្នឹងគឺយើងឃើញថាច្រើនតែមានករណីគ្រុនដាសាយតិចតួចណាបាទដោយសារគាត់ហើយទឹកទីអីចឹងទៅហ្នឹងគឺតកតងទៅនឹងស្ថានភាពសុខភាពប៉ុន្តែទៅលើមួយទៀតហ្នឹងគាត់ថាបញ្ហាទឹកដែលគាត់លុយរាល់ថ្ងៃអញ្ចឹងទៅក៏នេះដែរហើយមួយទៀតបញ្ហាពោះចាក់ បាទបាទពោះចឹកហ្នឹងយើងរហូតមកដល់ថ្ងៃនេះដូចជាម្សិលត្រឹមម្សិលមិញហ្នឹងយើងមានដប់ករណីប៉ុន្តែក្នុងហ្នឹងគឺយើងសគ្រោះបានទាំងអស់ហើយណាហើយយើងចែកថ្នាំក្លូរ៉ាមីនបាទបាទដោយសារយើងបារម្ភខាងលោគាត់មានបញ្ហារីកបញ្ហាស្អីទឹកអត់ស្អាតក្នុងកំឡុងពេលដែលទឹកលិចហ្នឹងអញ្ចឹងក្លូរ៉ាមីននេះគឺយើងបានចែកទៅគ្រប់ភូមិទាំងអស់ជាពលរដ្ឋដែលនៅ ក្នុងតំបន់មណ្ឌលសុខភាពមួយមួយហ្នឹងទៅទំនឹងគឺយើងបានចែកមុងខ្លះដែរអានឹងការពារគ្រុនចាញ់ផងហើយនឹងការពារនឹងអាចតែគ្រុនឈាមអញ្ចឹងណាបាទក្នុងហ្នឹងយើងត្រៀមដែរយើងត្រៀមក្រុមចល័តផងយើងក្នុងករណីដែលមានហ្នឹងណាបាទប៉ុន្តែដោយសារការលិចនេះវានៅក្នុងទីទួលសុវត្ថិភាពយើងគេអត់មានផង
nông cồn phố sáng ấy mình chẳng bạn mà đoàn này nấy dương áp tiền chẳng tế cứ dương nấu tại mình đôi sau một phiên mấy cái chọc chỉ phải chăm tao tam cô đào đây gọt tu khảo trâu nè chặt lốc sầm niêng khơi thả bẹ pon tình nâng ở pành hà sẽ biên ở hà vĩnh có chỉ pành hà chào đá và tụ bay chỉ phụ quát lên từ tu rồng phò pa phò pi chấm nôn tật liếng vận tai chưa chẹt thả quát mình toàn ai sầm rùa được nông chỉ một hiệp bàn phìm phìm tề miên sắp ra chân được co khang ở nhà thô khai ở nạc lạc tiết tết đài và to được nông ca đó chấm núi sầm cua từ đó bị chia bờ đi បាទពិតណាស់ចាប់តាំងពីមានការលេចឮនៅដំណឹងអំពីបញ្ហាចំនួនទឹកភ្លៀងក៏ដូចជាចំនួនស្ទឹងពោធិ៍សាត់នៅក្នុងភូមិសាស្ត្រនៃខេត្តពោធិ៍សាត់នេះយើងឃើញថាមានសប្បុរសជនបាននាំយកនៅជំនួយបាទមកជាបន្តបន្ទាប់មកជួយចូលរួមផ្ដល់ដល់ការរដ្ឋបាលខេត្តពោធិ៍សាត់ដើម្បីយកទៅចាត់ចែងធ្វើការផ្ដល់ជូនរបងប្អូនប្រជាពលរដ្ឋបន្តទៀតហើយបាននិយាយទៅសម្រាប់ថ្ងៃនេះគឺជាថ្ងៃមួយគេហៅថាជាត្រង់ត្រីធំដែ
ក្រហមនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទក៏បាននាំយកនៅអំណោយមកប្រគល់ជូនបាទដល់បងប្អូនប្រជាពលរដ្ឋបាទដែលរងគ្រោះនៅខាងភូមិសាស្ត្រនៃស្រុកភ្នំកវាញបាទស្រុកភ្នំកវាញនេះបាទគិតទៅគឺជាស្រុកទី4ដែលទទួលរងផលប៉ះពាល់ខ្លាំងបាទបន្ទាប់ពីស្រុកបាកានស្រុកកណ្ដៀងក៏ដូចជាក្រុងពោធិ៍សាត់នៅក្នុងនោះគឺមានប្រជាពលរដ្ឋប្រមាណជា140គ្រួសារបាទនៅក្នុងឃុំបាក់ជញ្ជៀនបាទស្រុកភ្នំកវាញបានទទួលអំណោយពីកាកបាទក្រហមកម្ពុជាដែលនាំយកមកជូនដោយឯកឧត្តមអ៊ុយសំអាតដែលជាប្រធាននាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយនៃកាកបាទក្រហមកម្ពុជានិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់សម្តេចគតិព្រះរដ្ឋបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាហើយក្រៅពីកាកបាទក្រហមកម្ពុជាយើងឃើញថានៅក្នុងការដំណើរការផ្ដល់ក៏ឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់គឺបានរួមដំណើរទៅជាមួយកាកបាទក្រហមនឹងដែរហើយបន្ទាប់មកឯកឧត្តមម៉ៅធនិនអភិបាលខេត្តដដែលក៏បន្តរួមដំណើរជាមួយនឹងឯកឧត្តមលីធុចបាទអនុប្រធានទីមួយអាជ្ញាធរមីនបាទបន្តនាំយកអំណោយទៅចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំលៀចបាទស្រុកភ្នំក្រវាញនិងបន្ថែមទៀតបាទខ្ញុំបាទសូមបញ្ជាក់ផងដែរថានៅទូទាំងខេត្តពោធិ៍សាត់ទាំងមូលប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែបញ្ហាគ្រោះទឹកចំនួនគឺមានសរុបចំនួន 14,731 គ្រួសារក្នុងនោះសម្រាប់ស្រុកភ្នំក្រវាញគឺមានប្រជាពលរដ្ឋចំនួន 1,931 គ្រួសារបាទដែលបានទទួលរងផលប៉ះពាល់បាទទូរទស្សនិកជនជាទីមេត្រីអញ្ចឹងយើងឃើញថាស្ថានភាពនៅពេលនេះទឹកស្ទឹងពោធិ៍សាត់បានស្រកចុះខ្លាំងមែនទែនវាលែងហូរចេញបាទតែបងក៏មានផលប៉ះពាល់ដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងស្ទឹងទៀតហើយប៉ុន្តែយើងឃើញថានៅតាមភូមិឋានប្រជាពលរដ្ឋគាត់ប្រឈមទៅនឹងការបាត់បង់ពូជស្រូវក៏ដូចជាសត្វពាហនៈគោក្របីមាន់ទារបស់ពួកគាត់មួយចំនួនជ្រូកអីហ្នឹងគឺថាវាបានងាប់ធ្វើឲ្យវាប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់ទឹកស្រកប៉ុន្តែដំណើរការផ្ដល់ជំនួយនិងការយកចិត្តទុកដាក់ពីសុខាភិបាលនិងគិតគូរអំពីស្បៀងអាហាររបស់ប្រជាពលរដ្ឋនៅតែត្រូវបានធ្វើឡើងយ៉ាងយកចិត្តទុកដាក់ជាទីបំផុតខ្ញុំបាទមុំសំនៀងទូរទស្សន៍ព័ត៌មាន BTV រាយការណ៍ពីខេត្តពោធិ៍សាត់អគ្គលោកសំនៀងដែលបានជម្រាបជូនព័ត៌មានថ្មីៗបន្ថែមទៀតជំវិញស្ថានភាពធូរស្រាលពីចំនួនទឹកភ្លៀងនៅខាងខេត្តពោធិ៍សាត់យើងនឹងបន្តជម្រាបជូនដល់ទស្សនិកជនបើសិនជាមានអ្វីប្រែប្រួលបន្ថែមទៀតជម្រាបលា